Real Madrid ក្រោយពីព្រឹត្តិការណ៍ FIFA World Cup ចប់ Real Madrid កំពុងតែចាប់អារម្មណ៍ទៅលើខ្សែបម្រើកណ្ដាលរបស់ក្រុមជម្រើសជាតិអេស្ប៉ាញគឺកីឡាករ Rodri បច្ចុប្បន្នគឺជាកម្មសិទ្ធិរបស់ក្រុមបាល់ទាត់ Man City របស់ប្រទេសអង់គ្លេសហើយសុពលភាពរបស់គាត់នេះក៏ពិតទៅ Man City ដាក់លុកបានន័យថាបើកការចរចាពីក្លឹបដែលចង់បាន Rodri នោះតាំងពីខែមេសាតាំងពីមុនចូលឆ្នាំហ្នឹងប៉ុន្តែគាត់ថាលក្ខខណ្ឌក្លឹបផ្សេងៗគឺមិនត្រូវបានព្រមព្រៀងហើយអនុវត្តត្រូវដោយគ្នាប៉ុន្តែសួរថាក្រោយពីខ្សែបម្រើដែលមានគុណភាពដែលធ្វើឲ្យក្លឹបបាល់ទាត់និងអ្នកគាំទ្រចាប់អារម្មណ៍ជាមួយនឹងក្រុមគោលជលអេស្ប៉ាញនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ហើយជួយឲ្យអេស្ប៉ាញឈ្នះ UEFA ឲ្យឈ្នះ World Cup ជាមួយនឹងអាសង់ទីនដែលជាជើងឯកការពារ Defense Champion លទ្ធផល 1-0 នោះតើ Real Madrid ចង់បានឬក៏អត់សំណួរចម្លើយឆ្លើយថាលោក Florentino Perez គាត់និយាយថាទេហើយក្លឹបក៏មិនចង់បាន Rodri ដូចអ្វីដែលសារព័ត៌មានលើកឡើងដែរចប់សូម្បីតែផេកផ្លូវការផេកអ្នកគ្រប់គ្រង Madrid ក៏បានផុសទៀតពាក់ព័ន្ធទៅនឹង Rodri ថាគាត់ចាប់អារម្មណ៍ការពិតមែនទេ Rodri ចង់មកមែនការពិត Rodri ចង់មកអេស្ប៉ាញវិញហើយចង់ចូលរួមជាមួយនឹង Real Madrid ពួកគាត់ធ្លាប់ពីដើមគាត់ជាអតីតកីឡាកររបស់ក្លឹប AT ក្លឹប Atletico Madrid ហើយគាត់ផ្ទេរទៅ Man City ដូចជាចូលចិត្ត4រដូវកាលហើយឥឡូវនេះគាត់ចង់មកប្រទេសអេស្ប៉ាញវិញដោយចូលរួមជាមួយនឹងក្លឹប Atletico Real Madrid ប៉ុន្តែផែនការឬក៏បំណងរបស់គាត់នេះគឺត្រូវបានបដិសេធដោយប្រធានក្លឹបដែលកំពុងតែកាន់កាប់រងថ្ងៃនេះគឺលោក Florentino Perez គាត់ថាគាត់អត់ទេក៏មែនតែនទៅក្លឹបការពិត Madrid រងថ្ងៃអ្វីដែល Madrid ចង់បានបំផុតហ្នឹងគឺ Michael Olise ក្រោយពីបារាំងធ្លាក់នៅក្នុងវគ្គ semi final ចាញ់អេស្ប៉ាញចាញ់អង់គ្លេសការពិតវាមានភាពស្អិតរមួតត្រង់ថាកលៀនអឹមបាប៉េរបស់ Real Madrid មែនពូគិតថាអឹមបាប៉េនឹងបញ្ចុះបញ្ចូលអូលីសេក៏ពិតចង់មែនចង់មក Madrid មែនប៉ុន្តែទោះត្រង់ថាតើតម្លៃខ្លួនដែរបើយិនម៉ានិចដាក់នៅលើតុកឯងជាង200 លានអឺរ៉ូតើ Madrid ទៅរួចឬអត់នេះគឺជាសំណួរហើយប្រសិនបើ Madrid ចង់បាន Michael Olise Madrid ត្រូវតែមានការដោះដូរហើយទី1គឺការដោះដូរកីឡាករណាមួយរបស់ Madrid ឲ្យទៅ Bayern ហើយថែមលុយទី2ប្រសិនបើ Real Madrid មិនចង់បាត់បង់កីឡាករទេអញ្ចឹងមានតែទិញផ្ដាច់យកហ្មងជាង200 លានអឺរ៉ូ Bayern កំណត់តម្លៃរួចហើយប្រសិនបើ Olise នៅតែទទួលចង់ចាក់ចេញពីទឹកដី Allianz Arena នៅរដូវកាលក្រោយមិនដែរអ្នកគ្រប់គ្រងរបស់ Madrid វាមិនថ្លៃពេកទេសម្រាប់តម្លៃខ្លួនរបស់ Olise ជាង200 លានអញ្ចឹងប្រសិនបើការចរចានេះវាសម្រេចពិតមែនអញ្ចឹងវាជាប្រវត្តិសាស្ត្ររបស់កីឡាករ Madrid ដែលមានតម្លៃផ្ទេរខ្ពស់ជាងកីឡាករណាទាំងអស់ខ្ពស់ជាង Gareth Bale ខ្ពស់ជាង Cristiano Ronaldo ខ្ពស់ជាងJude Bellingham គឺគាត់ខ្ពស់បានន័យថាគាត់នឹងគឺប្រវត្តិសាស្ត្ររបស់ក្លឹបហើយដែលមានតម្លៃខ្លួនជាង200 លានអឺរ៉ូហើយការផ្ទេរនេះគេចង់បំបីកំណត់ត្រារបស់ Neymar ទៀតពួកកំឡុងពេលដែលបាសេលុយឲ្យប៉ារីសពេលហ្នឹង Neymar ដូចជាតម្លៃ222 លានអឺរ៉ូអញ្ចឹង Olise អាចនឹងលើ222 លានអឺរ៉ូប្រសិនបើចង់បំបែកកំណត់ត្រារបស់ Neymar រឿងនេះវាមានតែចែពួកកំឡុងពេលនេះ Madrid បានប្រមូលផ្ដុំហើយក្រោមការដឹកនាំរបស់ Special One គឺលោក Jose Mourinho អញ្ចឹងក៏គាត់មានផែនការបញ្ចេញកីឡាករ5ទៅ6នាក់ដែរដែលមិនស្ថិតនៅក្នុងផែនការរបស់គាត់ត្រូវវាយចេញកីឡាករដែលមិនមែនជាកីឡាករដែលគាត់ទុកលេងហ្នឹងគឺលុកចេញដើម្បីប្រមូលលុយទិញ Michael Olise ក្លឹបក៏ចង់បាន Jose Mourinho ក៏ចង់បានហើយវាជាផែនការដែល Mbappe ហ្នឹងគឺចង់ឲ្យ Madrid ចង់យក Olise មកថែមទៀតពួកអាពីរហ្នឹងវាពូម៉ាក់មួយគ្នាអាប៉េនិង Olise នោះគឺចិត្តស្និទ្ធខ្លាំងណាស់នៅក្រុមជម្រើសជាតិអេស្ប៉ាញអញ្ចឹងហើយបានក្លឹប Real Madrid គឺចង់បង្កើតភាពអស្ចារ្យមួយដល់អ្នកគាំទ្រសម្រាប់រដូវកាលថ្មីនេះហ្នឹងកន្លែងហ្នឹងណាតែប្រសិនបើឲ្យរើសរវាង Rodri និង Olise សូម្បីតែពូសូម្បីតែ fan របស់ Madrid ក៏ចង់ឲ្យយក Olise មកដែរជាយើងយក Rodri មកព្រោះឥឡូវ Madrid គេទិញបានខ្លះហើយតាដូច Bernardo Silva free Konate របស់ Liverpool free ហើយ Dumfries តែជាង20 លានអឺរ៉ូទេយកមកពី Inter Milan ហើយ Marco Gorilla ក៏បានមកអូយពេញសាច់មកអាឆ្វេងហ្នឹងអាកោតឆ្វេងនេះបានគុណភាពរបស់ Marco Gorilla ថ្ងៃលេង final game ប៉ះអាសង់ទីនណាម៉ែអើយ Gorilla ពូស្រឡាញ់ Gorilla ត្រង់ថាទី1ល្បឿនទី2ការចល័តចលនាការបំលាស់ទីរបស់គាត់នេះអាគេហៅថាឡើងកងអតៈ
cái ta rô đôi Marcelo lên vật trắng cà pia phải giật cà pia vấp ba lai lớn rồi Cucurella đang đo lập bập Alex Bena từ lẹ mà cào mình trắng phiệp slap vay bọc Cucurella nó cứ về trơn nó tầm rung lên để mà thì chọn bàn mong còn ai lang con tạ ô let ấy bàn là chọt mong trắng Madrid tinh cả lại nắng cứ trơn mà rồi mong sẽ đam miên này miền đầm free miền là nol hỏi chơi ok mà Cucurella chẳng đôi chị này thế này đôi chị ra đấy này ở lấy châu đo mà pù mưa xem chúng ta tìm mà này pù về cho làm pay tới trong click luôn này men trong click luôn này mấy vậy còn là thật pù thông ra pù lái pù đã skip vô lại môi bị bay đầm bay ở kia dương sroll mở ở sroll cặp ok ở lấy dây đừng mất tập hiệp bình video này pù trong prap tới nè control nơi cho cá lưỡi hỏi nâng crom bao tốt cô play chơi vô khai cày còn niềm pù chỉ bật thiên crom bao tốt trình chọn CS pù nâng vô crom bao tốt trình chọn từ bậc quân mất tập hiệp chỉ môi bao bồn khai làm cứ crom cô play chơi vô cả bậc quân này pù trong phơi đam khai mong trong ngày sai ở tết percent vào sai ở tết ở lấy khang cái nạ camera bọc cô play chơi vô check mơ mới nhưng trong đại ngày mùi để trong ngày sai ở chứ hai cùng lông p đài crom bao tôi chỉ chọn châu tây nâng pu nâng chạy ai bấm pa rồi ai bông rồi ai lên nâng bàn tay play ca pu nâng chạy ai đòn fan nâng nhẹ control tắc o bom bóng khai slam bấm pa rồi ai sắp ra cả bật cụt bật phim chỉ chọn IC cho mùi nâng cô play chơi vô trong video này bà cô play chơi vô bàn mơ hai bàn lưới ok tiện tôn tam admin rock dân dương nâng đạn nháy đầm bấy chọc tới thôi cả bật bật phim mùi kia mong conสำหรับการรบอันบางปนขมายสลามในบางปนขมายในคางจากการเลอให้สังคมตาคายกระเรานี่ปูหนังดักน้องกรมจินเจาะเตเลยย่อยอย่างดำมันตะเพียบมาประกูจมูกหนังคางโกเปรย์จะโยปูลืออยู่มาว่าโกเปรย์จะโยให้ปูกับทั่วบ้านเตยคางเตี้ยโอตูนมันเจนปูเตยมาดองปีดองจังปูสกอลจะว่าสิ่งนี้คือโกเปรย์จะโยมองปูจังจะบ้าโกเปรย์จะโยให้มนนั้นก็มีคางถนัดน้องบอกโกเปรย์จะโยชาบมาให้หนึ่งของมันมาได้ทางสมาคมสำหรับการประกวดมัตเพียบจมูกหนึ่งจินเจาะ CS จังยืนกับน็อตทักคายผมไปคายเรานี้ดามคายระบองยังดักมัตเพียบมาประกวดจังยืนเล่นในสมัยสปานิบัตจังรีจอมคางคณะกรรมการโกเปรย์โยไอเตรียมนะปูอัดเมียนไอเมียนแต่ไอผมปาร์ไอสำหรับใจยังโกเปรย์โยรีจอมแต่แต่ใจระเบียบไม่รีจอมระเบียบไม่ยังคายเรายังดักไงเหรอยังจูบเนี่ยมองนั่งไงจะการเลยโอกาสที่จำนั่นคือเมียนรอบเนี่ยสนามมาปูถ้าจำไอ้ปูนึกดักน้องกระบาดตัวจินเจาะเจ้าเต๋อแล้วปูจอบเวิร์ลคัพให้กับบาร์ยังในได้อัดเมียนพองจังปูชลิตเตอร์ห้าวไอ้มองน่ะจมูกนึงโกไปจะโยมาแกมมั้งให้น่าเมื่อเราปูปองอริกินมองสุดท้ายเนี่ยจะการเลยนั่งไงสลามอะลัยกุมลีมาปรับปองปองข้างจะการเลยมันเป็นจะการเลยก็ได้จำกากระดาก็ได้จำจูกนี่กมไรปรับไม่อย่างไงนั่งปูใจเอาผมปาร์ไอมองผมน่าจะนั่งจูบบอลขมายสลามให้ปูอะไรเตยพ่องจังปูพิญญาอย่างไงนั่งทายอย่างกูซ้อมได้ปูชราได้ปาร์ไอนะอะไรเกิดมือเตยทากอนขมายเฟอร์บานมาจุดเห็นทีนะนี่คือจุดเห็นทำไมมือทีเลยจังมันปูยี่ทาไม่ได้เจสไอจะปอนเจสไอจะปอนหน้าไม่ได้น่าจะเห็นใจไอรอนปาร์ไอเราโดยจินเจาะอดใจเตอดเห็นใจเตสมบัติโดนัลด์ทรัมป์ก็มาเห็นใจได้เลยยังมันในทางกองขมายเฟอร์บานปอมปาร์ไอได้ใครกล่าวจุกเนี่ยปอมขมายสลามขมาย KSK มวยสู้แต่กองไดปูนั่นไงอะไรปูเบาะสไลปรับแต่เจ้าแต่กองไดนั่นไม่ใช่กองไดนี่ตั้งปีปูอายุดับปรามดับมวยไหมไปนั่งปูดูกองตัวกองไปสกัดหรือตัวแบบใบแต่ไปจังไม้ก็กดมันรมมาสะอาดเลยนะกดรมแต่ก็เอาไปเชียมเขาแต่ไปจังไปใบตัวแบบแค่นี้จังเวียนในดอรอไงนั่งในกองไดเนี่ยจังไอ้จับร้องต้องbịกองไดlầnเป็นกองไดนั่งเป็นลูกเป็นไฟด้วยก็ไปตือปัสไอเหม็นปูแต่ลุยแต่ชอยแต่คนแต่นั่งเบียเอาปะแต่หาแต่สายยังไม่ยังจะแต่ละปื้อเลยอะไรจะบายnày đoạn mình sinh mới thay chứไม่ได้เจสไอจะปอนเจสไอ
ហើយថ្ងៃហ្នឹងពូនាំចិញ្ចក់ទៅគឺកីឡាករទាំងអស់របស់ចិញ្ចក់មានអាហេងប៊ីលមានអាត្រៃវិចិត្រមានអាទីណាមានអាសរីមានអាឃ្លីបមានអាក្រិនមានអាហាក់ចាំទីមានអាសេរីចាំទីហើយមានឲ្យអាស៊ូស្រីគ្រូដឹកនាំមកមានអាទិត្យសតតែខីហើយសតតែ player របស់ចិញ្ចក់ឲ្យទៅ